កេមទី2របស់យើងបាទគឺហោះពី OP ពិសេសតាណាណាបាទចាយើងហោះនេះគឺឆ្លងកាត់ទៅលើ Trending ជាមួយនឹង Victor ជាមួយនឹង Echo ផងដែរចាហើយទីកន្លែងទីកន្លែងតំបន់នេះអ្នកទាំងអស់គ្នាប្រកាសជាស្គាល់សិតតាទីតំបន់ដែលពេញនិយមទាំងអស់ព្រោះដោយសារតាទីតំបន់នោះគឺដំបងចឹងគឺដំបងបាទរេងធម្មតាខ្ញុំចោះទៅលើបើឆាភ្លាមពិសេសឃើញអ្វីក៏ដូចជាអ្នកដែលទស្សនានៅទីនេះផ្ទាល់គឺឃើញរូបភាពមួយដែលយើងកំពុងឃើញដែរមានតែមួយធីមតែប៉ុណ្ណោះដែលនៅកន្លែងហ្នឹងចា៎ផ្សេងទៀតគឺប្រសាទផុតពីគាត់តែម្ដងគឺដាក់ដូចជាគាត់ហាក់ដូចជាធីមឃីងអញ្ចឹងចឹងគេនាំគេឲ្យគាត់នៅតែឯងហ្នឹងគេនោះមានតាស្នៃអស់លីចាព្រោះឯងម៉េបហ្នឹងឥឡូវព្រោះឯងដូចថាម៉េបហ្នឹងបើសិនជាយើងលេងរេងធម្មតាគឺយើងអាចជួបមកសត្រូវតែដោយសារតកម្មគួរបងយើងវ៉ៃទី2នេះដូចជាអត់មានគេចោះទៅកន្លែងហ្នឹងមានតែខ្ញុំតែខ្ញុំមើលកន្លែងនេះទីពិសីគឺកំពុងតែនិយាយគ្នាមិនទាន់ដាច់ស្រេចទេបាទអ្នកខ្លះរត់តាមផ្លូវអ្នកខ្លះវិញគឺតាមប្រប្រាស់ចាគ្រួសារក៏ដូចជាមិត្តភ័ក្តិអស់បណ្ដាបណ្ដាហើយបាទដោយសារតែរញ៉េរញ៉ៃពេញហ្នឹងតែម្ដងម្ដងទៅណាទៅណីអ្នកខ្លះម្ដងលូណាលូណីគ្នារបស់គាត់ហៅម៉ែមឲ្យគ្នាទៅឡើងឡានក៏ដូចជាយកគ្នារបស់គាត់ទៅទៅមើលម៉ែមខ្លាំងមែនតើប៉ុន្តែខ្ញុំសូម20ទៅផងដែរបើសិនជា early game នេះគឺខ្ញុំ expect មិនចាំកន្លែងដែលគេប៉ះគ្នាប៉ុន្តែយើងឃើញថាក្នុង map គឺរប៉ាត់រប៉ាយរញ៉េរញ៉ៃខ្លាំងណាស់ជាពិសេសគឺនៅម្ដងខាងក្រោមនេះពិសេសចាចាឥឡូវនេះដែរបើនិយាយទៅអ្នកទាំងអស់គ្នាប្រកាសជាហ្នឹងគឺគោលការណ៍ដំបូងរបស់គាត់គឺត្រូវលូតទៅលើ item ឬក៏វត្ថុ SSC ដើម្បីការអើយអាចត្រូវយកទៅលើទៅមើលខាងធីមលេខ1ធីមវិខែគាត់ក៏បានដាច់សមាជិកអស់មួយរូបបានទាំងហើយចាបាទតែខ្ញុំនិយាយឲ្យដឹងតែមើលអត់ទាន់ទេ 100% ព្រោះវាខ្លាំងពេកមែនហ្មងអញ្ចឹងគាត់ថាលូត kill fit លៀមឬយឺតពេលទេបាទឥឡូវគឺ map ធំពេកហើយ icon យើងទូយយើងមិនដឹងថាកន្លែងណាមួយ spot ណាមានមនុស្ស2នាក់ណាអញ្ចឹងយើងឃើញថា doctor fame ក៏បានដាច់សមាជិក dragon មួយដែរគឺតែទៅលើចូលចូលអូជីឡានកិនយកដែរបងអូចូលតែបាទមួយដៃវងថែមួយដៃបើជើងនេះគេផងដែរតែញ៉ៃញ៉ៃនៅកលៀនហ្នឹងញ៉ៃញ៉ៃខ្លាំងមែនតើអូគេបកកកុំឈៀបជួយគ្នាទេឡាំបុកកិនបាទសម្រាប់មកដល់ថយថែម្ដងទៀតប៉ុន្តែគ្នារបស់គាត់ម្នាក់ទៀតនៅជិតហ្នឹងមានកាមេរ៉ានេះគេផងដែរក៏គង់នៅឈៀបអូកាឡាជួយបាញ់ទៅលើឡានបីគេរត់អូបាទប៉ុន្តែគេមិនស្គាល់អស់ចិត្តទេបាទឡានជីឡានជាមួយគ្នាបាទឥឡូវថែមមកដៃឈៀបតទៅចូលមកបាញ់ថែមមកក្រោយទៀតហេបាទនៅខាងក្រោយខ្នងគាត់ក៏មានមនុស្សម្នាក់ដូចគ្នាប៉ុន្តែឥឡូវគាត់រត់ទៅជួយគ្នារបស់គាត់សិនបាទខ្ញុំមិនដែរបាទគឺអត់ទាន់អាចសម្លាប់គ្នាបានទេនៅ early game នេះពួកគាត់កំពុងតែព្យាយាមដូចជាជួយគ្នាអីសិនតែពីໃສបាទចាហើយមុននោះដូចជាខាងធីម Mr គឺក៏កំពុងប៉ះគ្នាជាមួយនឹងធីមណាដែលខ្ញុំអត់ទាន់ទេបាទយើទៅគឺដឹងតែអត់ទាន់នេះកន្លែងបាទតែខ្ញុំព្យាយាមស្រូមើលប៉ុន្តែយើឃើញពួកគាត់នឹងនៅជិតជិតគ្នាខ្លាំងមែនតើបាទនេះអត់មានអ្នកមកជួយក៏ទេបាទចាទៅមើលកន្លែងផ្សេងទៀតបាទតែគឺពួកគាត់ early game ហ្នឹងដូចតែបាននិយាយបើសិនជាពួកគាត់កាពីតែនក្រុមនិយាយគ្នាត្រូវអញ្ចឹងគាត់អាចចោះយកកន្លែងណាមួយដែលគេថាទទួលបានលទ្ធផលល្អឯងពួកគាត់តែដែរគេមិនបានចាក់ណាដាច់អញ្ចឹងណាអញ្ចឹងបាទគឺមិញហ្នឹងឯងគឺដេរ៉ូគឺអត់មានអ្នកមកជួយលើគាត់ទេគាត់ចារហូតហូរឈាមដល់ដាច់តែម្ដងចាអញ្ចឹងមុនហ្នឹងគេយកបានឃើញឯងខាងធីរ៉ាកុងធីរ៉ូគេក៏បានដាច់បាត់ទៅហើយចាអញ្ចឹងឥឡូវគេយកមកយើងគឺនៅសល់តែ55រូបទេមកផ្លេកហ្នឹងបាទចាហើយចំពោះម៉ែរបស់យើងគឺសួនវត្ថុលេខ1ទេហើយចំពោះដូចជាសួនលេខ1នេះដូចជាផ្ទៃទឹកគឺចូលលក្ខណៈ 40% ហើយចំពោះផ្ទៃដីវិញគឺ 60% អញ្ចឹងហើយសួនទី1ក៏ជានិយាយទៅវាអត់មានបញ្ហាអីព្រោះដោយសារតែសួនទី1គឺវាអត់ស៊ីវាអត់ស៊ីឈាមខ្លាំងអញ្ចឹងគឺ player អត់សូវខ្វល់ជាមួយនឹងសួនទេចាហើយឥឡូវនេះណាដូចជា player នីមួយនីមួយពួកគាត់ទៅជាមានក្រុមណាស់ក៏ទៅគ្នាដែរមិនដែរពិសីបាទឡើងឡានទៅបាទគ្នាគាត់4នាក់បាទ
មិនដឹងថាទៅកន្លែងណាទៅកន្លែងណាទេបាទទៅពួកគាត់គាត់ចែកកន្លែងគ្នាលូតិននៅអេលីហ្គេមហ្នឹងបាទអាយប្រោដូចជាមានក្រុមតែគាត់នៅយុទ្ធជនាចាបាទនៅជាគ្នាហ្នឹងបាទខ្ញុំមិនដឹងកន្លែងនិយាយទៅគាត់រៀងឃើញគ្នាដែរតែគាត់ដឹងថាបាញ់គ្នាមិនអីណាឆ្ងាយពេកចឹងអត់មានស្កូបអត់មានអីបាទអ្នកខ្លះលេងតាមទូរស័ព្ទផងរៀងទូចទៅមើលមិនសូវឃើញបាទអ្នកលេង iPad អីបាញ់ខ្លះទៅណាចាបាទចាឥឡូវអីមកនិយាយទៅគឺគាត់អាចនឹងដឹងទៅត្រូវគាត់នៅកន្លែងណាកន្លែងណាតែគាត់អត់ហ៊ានអីបញ្ចេញស្នូកកភ្លើងរបស់គាត់ទេបាទគាត់នៅបានតែធ្វើហៅ map ថាអូឃើញគេនៅកន្លែងនេះកន្លែងនេះតែគាត់អត់អាចតែថាវាសម្ដកចោលទៅយកឆៅឆៃណាអូឃើញគ្នាមួយរាក់ព្រីមួយឃ្លីកល្អមែនតើដកណេមកមួយបាទសម្ដេចបាត់ទៅហើយដូចជាសមាជិកធីមស៊ីមផលយ៉ាងម៉េចដែរលោកដៃល្អមែនតើ Snoop Dogg ថែមប្រមាណគ្រាប់ទៀតបាទល្អមែនតើ Snoop Dogg ក៏ព្យាយាមដែលជាដៃរបស់ធីមខ្មែរហាត់ប៉ុន្តែយើងឃើញថាក្រោយពីណកបានទៅលើអូក៏មានការប៉ះគ្នាកន្លែងផ្សេងនេះគ្នាចាំមើលថានឹងមានអ្នកមកជួយណេមកដែរឬទេបាទណេមកកំពុងតែស្រែកថាព្រះឡាអើយជួយលិនផងប៉ុន្តែគាត់ហូរធៀមខ្លាំងមែនតើអញ្ចឹងយើងចាំមើលទៅកន្លែងផ្សេងទៀតខ្ញុំគិតថាប្រហែលជាគ្នាក៏ជឿអត់តាន់ទេចាគាត់ចាំតិចបាត់ហើយចាគឺឲ្យសូមចូលរួមទៅលើខាង Team Simple សមាជិកណេមាគឺក៏បានដាច់អង្គរោគបាត់ទៅហើយចាបាទមិញនោះអ្នកនៅខាងក្រោយនោះក៏មានគេណុកគាត់ដូចគ្នាសមាជិក Team Simple ណុកដល់អស់ដល់ទៅ2បាទគាត់អត់តាន់ជួយគ្នាទេបាទគាត់កំពុងតែមើល map គ្នាគេថាគេមាន map បាញ់គាត់ពីចម្ងាយអញ្ចឹងចឹងគាត់ពិបាក push ចូលទៅជួយខ្លាំងមែនតើអញ្ចឹងគេមើលថាគាត់មានយុទ្ធសាស្ត្រអីដើម្បីជួយគ្នារបស់គាត់ឬមួយក៏បាញ់ទៅលើសត្រូវរបស់គាត់បានវិញពីគ្នាបាទព្រោះថាទឹកដៃយើងហ្នឹងបាទពេលខ្លះយើងអាចរក angle ណាល្អមើលទៅគេវិញមក flank ពក CP ក្រោយអញ្ចឹងហ៎បាទចាឥឡូវគេខាង team simple គេក៏បានដាក់សមាជិកអស់មួយរូបទៅលើខាង team team expert តោះសួរជាស្រ័យបាទតែគាត់ដឹងថាខាង Team Simple គឺក៏បានដាក់សមាជិកអស់ពីររូបបាត់ទៅហើយមកផ្លែមិញហ្នឹងចាស់ព្រោះដោយសារតែគ្នាគាត់គឺជឿបានទេព្រួយគាត់ខ្លាចទៅលើគូសត្រូវរបស់គាត់ព្រួយប្រសិនជាគាត់ទៅជួយអាចគូសត្រូវរបស់គាត់បាញ់ទៅលើគ្នាគាត់ដាច់ទៀនអញ្ចឹងគឺគាត់រឿងពិបាកជឿមែនទេអញ្ចឹងគាត់សុកចិត្តប្រឡែងគ្នាគាត់ចាហើយឥឡូវយើងមកមើលខាង Team នេះដែរគឺអាយធីមរបស់គាត់គឺអឺ Snappy ក្រុមហើយជាមួយនឹង Bullet ហើយក៏ភ្លើងអំផោខ្លាញ់តែឯងបាទបញ្ញាក់មួយបាទកុំអោយរៀងខ្ជិលបាទយ៉ាងណាវិញថាដូចជាឃើញគ្នាបណ្ដាបណ្ដាតាមមកកាត់គ្នាប៉ុន្តែអត់ទាន់មានការបាញ់គ្នាទេពួកគាត់បាទហេបាទបាញ់ឡានគាត់ប្រកប2ផងដែរប៉ុន្តែគាត់ក៏អត់ទាន់តោដៃវិញនេះគ្នាប៉ុន្តែគេឃើញមានសមាជិកម្នាក់អើតាមកញ្ចក់មកបាទមិញណាគេបាញ់ឡានគាត់មើលអត់ទាន់ឃើញខ្ញុំគាត់ចេះកញ្ចក់ចោះអើមកមើលតែម្ដងបាទបាទស្ទៀវមែនតើហើយគាត់លោតចោះមកតែម្ដងបាទអូស្គីនកំភ្លើងអ្ហចាអរមុននោះគឺគាត់បានធ្វើចង់ខាងគ្នាគឺគាត់បានទូអាវុធគ្នាទេហើយឥឡូវយើងទៅមើលខាងធីមតែគាត់នៅជិតគ្នាព្រោះឲ្យនិយាយតែគឺនៅជិតគ្នាអញ្ចឹងគឺគាត់ងាយនឹងប៉ះគ្នាអញ្ចឹងឯងគឺយើងទៅមើលទៅលើពួកគាត់ចាដូចជាស្ងាត់បាទនិយាយទៅគឺពួកនិយាយទៅឥឡូវយើងវិភាគ map ទីពិសីទីពិសីអញ្ចឹង map ហ្នឹងគឺនៅក្នុងទឹកច្រើនណាអញ្ចឹងនៅលើគោកគឺដីដែលឈរបានគឺទូចមែនតើអញ្ចឹងពួកគាត់នឹងព្យាយាមចូលចូលទៅពិបាកចាប់រកកន្លែងណាដែលអាចយើងឈរបានណាដោយសារតែផ្ទៃដីទូចអញ្ចឹង position ដែលគាត់អាចនៅមាននៅក្នុង zone មាន locking camp betelac terminal depot នៅ factory ណាអីអញ្ចឹងចឹងចាំមើលថាគាត់ចែកកន្លែងគ្នានៅកន្លែងណាខ្លះព្រោះថា map ហ្នឹងរៀងទូចណា zone ទី1គឺកាត់ចូលទឹកអស់ទាំងពាក់កណ្ដាលបាត់ហើយហ្នឹងបាទចាតែឲ្យ iFrog ដោយសារតែ zone ទី1របស់យើងគឺនិយាយទៅ player គឺគាត់អត់សូវខ្វល់ពី zone ទី1ព្រោះ zone ទី1ជា zone តែ
អីចឹងអត់ឈឺផងណាអញ្ចឹងឯងគឺគាត់អត់ខ្វល់ទេបើសួនខ្លាហ្នឹងគាត់ហត់និយាយទៅគឺគាត់ហត់ចុះសួនទាំងអស់គ្នាចាហើយឥឡូវនេះណែគឺគេរបស់យើងគឺបាន8នាទីចំពោះផ្លេយើងគឺយើងនៅសល់53រូបចំពោះធីមគឺយើងនៅសល់15ធីមដដែលអញ្ចឹងគឺអត់មានតាន់បានតែធីមណាមួយទេនៅក្នុងវគ្គទី2នេះចាហើយគេរបស់យើងគឺ8នាទីជាងហើយតាន់បានដាច់ទីមទេចំពោះផ្លេយើងគឺបើនិយាយទៅផ្លេយើងក៏នៅសល់ច្រើនដែរនៅសល់53ហ្នឹងអញ្ចឹងគឺនៅគឺដាច់តែ7រូបទេអញ្ចឹងគឺនៅសល់ផ្លេយើងច្រើនមែនតើអញ្ចឹងងាយឲ្យបើសិនជាពួកគាត់សល់ផ្លេយើងច្រើនអញ្ចឹងគឺវាចង់ក្រោយរៀបប្របាក់ប្រយុទ្ធគ្នាតិចឯងបាទតែព្រួយស្រួនទូចគឺប្រមោផ្ដាំតែសត្រូវឯងអញ្ចឹងគឺគាត់រៀបប្របាក់តិចចាហើយចំពោះផ្លេយើងមួយរូបនេះដែរគឺគាត់បានប្រើកំភ្លើងទៅលើ PP19 ជាមួយនឹងស្កូបធម្មតាហើយចំពោះកំភ្លើងAN994 ចាហើយឥឡូវនេះព្រះយើងមួយរុកនេះគឺគាត់បានប្រើកំភ្លើង AWM ជាមួយនឹង WO ជាមួយនឹងគាត់បានថែមមកមូលេជាមួយនឹងឈោផងណែចាចាហើយឥឡូវបើកន្លែងប្រមើលមែនបើយើងដូចជាអត់មានតង់ខាងទីមួយណាដែលគាត់ប៉ះគ្នាទេហើយអ្នកខ្លះរៀងកើបស្រួលតិចចាញ់យកបញ្ជាក់ម្ដងចេះការកើបស្រួលបងទាំងអស់គ្នាគឺយើងមិនត្រឹមតែបុកខប់អ្នកទាំងអស់គ្នាទេគឺយើងត្រូវបុកជាមួយនឹងមូស្គីអ្នកទាំងអស់គ្នាបងផងណែអញ្ចឹងមកជាអ្នកទាំងអស់គ្នាគប់ស្រួលក៏យើងអត់ដឹងថាអាចនឹងទទួលមកទូលល្អអត់ទេព្រោះឯងបើសិនជាយើងបាត់តថប់ក៏យើងត្រូវការមូស្គីផងណែចាព្រោះគេត្រូវបុកបន្ទុកបាទតែយើងចាយរង្វាន់ MVP ផ្សេងអញ្ចឹងអ្នកដែលគាត់បានមូស្គីបាទគឺនៅក្នុងការប្រកួតរបស់យើងនឹងបានរង្វាន់ផ្សេងម្តងទៀតបាទចាតែគេជឿថាបើកការប្រកួត5ហ្គេមនេះណាគេនឹងទទួលបានខៀលច្រើនជាងគេនៅក្នុងការប្រកួតរបស់យើងយើងជៀមស្វិចទៅមើលកន្លែងផ្សេងទៀតពួកគាត់អត់ទាន់ប៉ះគ្នាពិសីនិយាយទៅពួកគាត់ចែកកន្លែងគ្នាលេងបានល្អនៅក្នុងហ្គេមនេះពួកគាត់អត់ទាន់និយាយថាញ៉ៃញ៉ៃគ្នាណាបាទចាហើយអីពួកគាត់រៀងឈៀតឆ្ងាយពីគ្នាប៉ុន្តែគឺស្រួលរបស់យើងគឺនៅតែបន្តដំណើរចូល level 2បន្តិចទៀតក៏យ៉ាង level 3ឯងអញ្ចឹង player ទាំងអស់គឺគាត់ត្រូវតម្រូវឲ្យចូលក្នុងស្រួលទាំងអស់គ្នាដើម្បីជួបជុំគ្នាប្រយុទ្ធគ្នាតែម្ដងចាអញ្ចឹងឥឡូវគឺគាត់រៀងឈៀតឆ្ងាយពីគ្នាទៀតក៏ខ្ញុំសូមអរគុណដល់ម្ចាស់ sponsor របស់យើងមែន sponsor របស់យើងគឺមានតែខាត Fortune Authority ហេបាទបើកឡានលេងត្រង់ផ្លូវអើបាទធីមនេះបាទសម្ដែងសៀកមួយទៀតបាទចាតែខាត Fortune Authority មកតំណាងជាតិខ្មែរចាអូប៉ូជីទូសាប់មានឯកទេស Safety ល្អឈានមុខនៅប្រទេសកម្ពុជាចាហើយវិញគេត្រួតដល់រហ័សតន់ចិត្តចាចាឥឡូវនេះដែរគឺជាផ្លេញើនេះមួយនេះមួយដែលជាមេតាណាគេប៉ះគ្នាទេគាត់ជាដង្ហែគ្នាលេងចឹងទៅបាទប៉ុន្តែដូចជាគៀកដែរហើយប្រុសបាទគាត់សុំដង្ហែក្បួនហាក់ជួហាយត្រាគាត់តដែរគេមែនពួកគេមែនពួកយើងដឹងថាគាត់ចង់ធ្វើអីទេបាទតែមើលថាពួកគាត់នឹងមានចិត្តស្ងល្បីលេងនៅក្នុងការប្រកួតរបស់គាត់ប៉ុន្តែបាទអ្នកទេពនាគឺហូរខ្លាំងមែនតើនៅទីនេះតែពេលដែលហាក់ដូចជាមានពីរក្រុមដែលអាចនឹងប៉ះគ្នាផងដែរបាទហើយពួកគាត់កំពុងតែបន្ទាក់សិនទៅជុំវិញទៀតសិនបាទគាត់កំពុងតែព្យាយាមមើលម៉ែបគ្នាសិនផងដែរក៏មានអ្នកឡើងទៅឆែកបែបបណ្ដាដៃឆែកបែបគឺអាទេអោចូលទៅយកទៅទៅជាមួយនឹង2 19របស់គាត់អូដល់មែនតើពីមានពលបាទទៀតដល់បានមួយគៀលទៅលើសឺបាទទុយបាទពីរគៀលបាទអោយអាទេអោដល់មែនតើដៃលើមែនតើអូតែក៏មកបានមួយគៀលទៅបងឯងចូលទៅបីគៀលដាច់ធីមណាក់បាទទៅហើយបាទចាចាយាយទៅឲ្យប្រុកមិនដឹងណាគឺគាត់មកទេទៅមកទៅវិញទៅមកហើយចឹងឥឡូវក៏យើងបានឃើញដែរខំយូរពេកគឺគាត់បានបដាច់ទៅលើគូសិត្រូវរបស់គាត់ហើយចាហើយឥឡូវយើងក៏លែងមកមើលខាងផ្សេងទៀតដូចជាគាត់នៅជិតគ្នា
ចាស់ហើយអើយហ្គេមរបស់យើងគឺបាន12នាទីអញ្ចឹងយើងទៅឃើញទេក្រុមតកចាក់ជិះពីការប្រកួតវគ្គទី2អញ្ចឹងគឺយើងនៅសល់14ធីមគឺជាធីមរៀងច្រើនដែរបាទនិយាយរួមទៅមិញធីម UP គាត់គ្រាន់តែជីឡានកាត់ជួយទេទោះ selection ហូរខ្លាំងមែនទេគាត់ប្រហែលជាមិនដឹងថាអូទៀះហ្នឹងប្រហែលមានមនុស្សអាតែវគ្រាន់តែកាន់PP 19មួយដើមឡើងចូលទៅគឺដល់បានតុយហើយនឹងវ៉ាន់ចូលមែនទែនបាទដៃបាញ់បាល់ទុកហើយក៏បានមួយឃៀលទៀតផងដែរចេះតែត្រាវមួយផ្លែរបាញ់មិនគឺ3ឃៀលបាទដៃធីម UP អាត្រាវពិតជាល្អមែនទែនបាទចាទាំងកីឡាករដែលបានឃៀលច្រើនច្រើនគឺអាចឈ្នះ MVP player នៅក្នុងការប្រកួតរបស់យើងជាមួយនឹងរង្វាន់ដ៏ច្រើនផងដែរបាទចាសម្រាប់គាត់ចាឥឡូវនេះណែអឺដូចជារឿងស្ងាត់តិចហើយហើយគាត់មើលទៅលើไอធីមពួកគាត់គឺប្រើកំភ្លើង Victor ជាមួយនឹង M14 ហើយ M14 ក៏គឺប្រើ Silent ហើយជាមួយ Scope កុន3ទៀតចាស្រៀងប្របាទទៀតព្រោះតែ Silent គឺយើងបាញ់រៀងលោតតិចហើយជាមួយ Scope កុន3ទៀតក៏បាញ់រៀងលោតទៀតប៉ុន្តែកំភ្លើង M14 វារៀងណឹងអញ្ចឹងឯងអាចនិយាយបានថាបើតាមចំណងចិត្តខ្ញុំគឺខ្ញុំទៅចិត្តលេង M14 អញ្ចឹងខ្ញុំអាចថាកំភ្លើងហ្នឹងរៀងណឹងជាងគេចាហើយចំពោះ Player មួយរូបនេះដែរគឺក៏បានប្រើកំភ្លើងWO ជាមួយនឹង Bullet ជាមួយនឹងឈប់ផងដែរហើយកំភ្លើងប្រាប់ថាគឺគាត់បានប្រើកំភ្លើង AKM ចាហៅកាត់ដូចជា AK ចាហើយចំពោះ Player មួយរូបនេះគឺគាត់ប្រើកំភ្លើង Sniper Cross ជាមួយនឹង M14 ចាហើយចំពោះសួនរបស់យើងនេះឥឡូវគឺស្ទើបសួនល្បែពេកទេណាបងប្អូនចំពោះ Player គឺយើងនៅសល់49រូបចំពោះ Team គឺនៅសល់14 Team ដែរហើយស្រុកខាង Team UP គឺគាត់ប៉ះគ្នាជាមួយនឹង Legion អូបាទខ្ញុំកំពុងតែមើលបាទដល់កន្លែងណាកន្លែងណាទេធីម Legend តាប់គ្នាតែ2នាក់តែប៉ុណ្ណោះយ៉ាងមិនដែរ Legend ឥឡូវនេះម្នាក់ឯងចុងក្រោយតែគាត់អាចចូលជួយគ្នារបស់គាត់បានដែរទេនៅពេលធីម UP ចូលជួយគ្នារបស់គាត់ធីម Legend ម្នាក់ឯងចុងក្រោយបានបាញ់1 4បានដែរទេអូបាទសំទោសផងដែរចាបាទមើល map រហូតមក swing មកចង់តន់ដល់ពួកគាត់កំពុងតែនៅជិតគ្នាក៏កំពុងតែរកបាទ map គ្នាដើម្បីសងចង់ឲ្យពួកគាត់របស់គាត់ថ្ងៃនេះចូលកណ្ដោខួបកំណាតមួយទៅធីម UP មួយពូបោះបាញ់ជិះទៅលើដែរ Dr. Fab យ៉ាងមិនដែរដុកទ័រអាចចូលទៅហ្វេមនៅក្នុង14បានដែរទេឥឡូវគាត់កំពុងតែព្យាយាមមើលតាមរបងបាទហាក់ដូចជាអាប់ទូទៅលើសមាជិកធីម UP ចូលតបាញ់14តែព្យាយាមបាទអឺជាមួយនឹងដៃអេទួលសបាត់ដល់ផ្លាយបាត់ដល់ផ្លាយជួយជំនះទៅលើសមាជិក Legend ម្នាក់ចុងក្រោយតទៅបានបាទចាឥឡូវគឺសូមចូលរួមសរសើរចំពោះខាងធីម Legend គឺគាត់បានដែរសមាជិកមកធីមទៅលើខាងធីម UP បានទៅហើយចាឥឡូវគឺខាងធីម UP មិនដឹងគេគាត់បានដល់សមាជិកដល់មួយរួចឥឡូវគឺគាត់កំពុងតែជួយគ្នាហើយក៏លើមើលខាងធីមនេះដែរគឺគាត់កំពុងតែអុយនិយាយទៅគឺគាត់ដូចជាអត់មានតប៉ាស់ជាមួយនឹងសត្រូវគាត់ទេប៉ុន្តែគាត់នៅតែព្យាយាមមើលមកទៅមុខទៅក្រោយចុះព្រោះគាត់ខ្លាចប៉ាស់ជាមួយនឹងគាត់សត្រូវគាត់អត់ដឹងខ្លួនអញ្ចឹងហើយឥឡូវយើងសុំក៏លើមើលអាយធីមរបស់គាត់ថាពួកគាត់មានអីខ្លះចាគឺគាត់បានប្រើកំភ្លើង DSR ជាមួយនឹង Victor ចាហើយបើនិយាយអាក្រោះគាត់គឺមួយល្បែ3ជាមួយនឹងអាល្បែ2ចាបាទសូមណែនាំឲ្យស្គាល់បាទមហាចៅលួចមន់របស់យើងគាត់នៅសល់តែឯងទេបាទចាំមើលថាគាត់អាចលួចមន់នៅក្នុងហ្គេមនេះបានដែរឬទេបាទនៅពេលដែលគាត់ជាក្តីសង្ឃឹមមួយចុងក្រោយរបស់ធីមរបស់គាត់បាទនិយាយទៅគឺគាត់អត់តាន់អស់សង្ឃឹមទេបាទអ្នកនរគ្នាគាត់មានយុទ្ធសាស្ត្រលេងយកមន់បានដែរឬទេនៅក្នុងការប្រកួតហ្គេមទី2របស់យើងបាទចាឥឡូវនេះដូចជារៀងស្ងាត់តិចហើយចំពោះសួនរបស់យើងគឺនៅតែបន្តដំណើរទៅមុខទៀតព្រោះឥឡូវគឺសួនល្បែ3ហើយអញ្ចឹងតិចៗគឺសួនល្បែ4ហើយចាហើយសួនល្បែ4ហ្នឹងក៏ជាសួនស៊ីឈាមតដែរ
អូបងកាប៉ាគ្នាហោះបាញ់ចូលដល់ក្នុងផ្ទះយកតែដូចជាមួយនឹងសមាជិកធីមខេតប៉ុន្តែយ៉ាងណាវិញចនវិញក៏ព្យាយាមចូលទៅបាញ់ជួយគ្នារបស់បងដែរលៀបលៀបគឺស្រននេះគឺយកបាទបាញ់ផ្លែទៅលើសូម៉ាមួយប៉ុន្តែគ្នារបស់គាត់គឺកំពុងតែព្យាយាមឆែកម៉ែបអូម៉ែបគ្នារបស់គេនៅចិត្តនឹងនេះគ្នាបាទនៅជាគៀកគ្នាហ្នឹងពួកគាត់អាចឃើញគ្នាពីចម្ងាយផងដែរប៉ុន្តែយើងឃើញថាឆែឆែបាទជូនមួយប៊ូមអូបាទពីរនឹងដាច់បាទសមាជិកធីម5ដូចគ្នាបាទចាតើលើអីតែជិះមានអត់មានតែគេនៅជិតគ្នាទេដូចជិះមានតែខាងក្រុមពីរក្រុមហ្នឹងតែបើនិយាយទៅគឺគាត់ដឹងតែគាត់អត់ទាន់ហ៊ានចូលទេក៏គាត់ដឹងថាគូសិត្រូវគាត់នៅកន្លែងណារស់ជាមួយនឹងមេខែពួកគាត់ក៏ពុះតែប៉ះគ្នាអាយប្រុសបាទខ្ញុំអត់ទាន់ដឹងនៅកន្លែងណាទេអីគេមកខាងនេះខាងនេះអូខាងនេះហ្នឹងឯងបាទនិយាយទៅពួកគាត់ផាយបាញ់គ្នាពីចង្អាយឯងពិសីមកគ្របអីចឹងទៅណប់អីចឹងណាបាទនិយាយទៅពួកគាត់គឺប្រកែបាញ់ឆ្ងាយឆ្ងាយតែយើងអត់ដឹងទឹកដៃរបស់ពួកគាត់ឯងពិសីប៉ុន្តែយើងងាកទៅមើលកន្លែងទៅមើលធីមផ្សេងផ្សេងទៅក៏អាចប៉ះគ្នាដូចគ្នាបាទតែគ្នារបស់គាត់គឺកំពុងតែព្យាយាមជីបាទឆែកម៉ែបដូចជារកកន្លែងដែលអាចមានសមត្ថភាពនៅក្នុងហ្គេមរបស់យើងប៉ុន្តែមិនងាយស្រួលនោះទេសម្រាប់ការឆែកម៉ែបជិះចូលទៅដល់កណ្ដាលបូមមកទៅហើយឡានបងជ្រាំងប៉ុន្តែក៏ព្យាយាមដែរបាទគ្នារបស់គេគឺមិនទាន់ចេញបាញ់ឡានគាត់ទៀតទេគ្នាបាទអូបាទមិនព្រលឹងចង់សក់ដែរហ្នឹងបើមិនសិនឡានអស់សាំងឡៃនៅចប់ដែរចាហើយមួយនោះគឺខាង KMK គឺក៏បានដកសមាជិកអស់មួយរូបចូលចូលប៉ុន្តែប្រហែលជាពេលនេះអាចអូនិយាយទៅគឺខាង Team គឺក៏កំពុងតែប៉ះគ្នាដែរបាទប៉ះគ្នាចំចំអូយប្រហែលមើលមែនទេអ្នកនរគ្នាព្រោះដោយសារតែមួយផ្លែគឺក៏ប៉ះគ្នាចំនួន4 Team ចឹងគឺយើងប្រហែលមើលមែនទេចាលោកខាង Team C ផងក៏បានដកសមាជិកអស់មួយរូបអីបាទខ្ញុំមកដឹងស្វិចតែមើលកន្លែងណាទេទេព្រោះនៅក្នុង Map គឺពួកគាត់គៀកគៀកគ្នាទាំងអស់តែម្ដងបាទធីមតែគៀកជាងគេគឺធីមដែលយើងកំពុងមើលហ្នឹងហើយតែប្រកបអត់ទាន់សម្រាប់ចូលបាញ់គ្នាណាអ្នកនរគ្នាក៏កំពុងតែរកឱកាសល្អដើម្បីយកបាញ់យកឈ្នះនៅក្នុងហ្គេមរបស់យើងប៉ុន្តែពួកគាត់ធីមផ្សេងៗនេះក៏កំពុងតែព្យាយាមរកកន្លែងល្អល្អនៅក្នុងហ្គេមដើម្បីបាទដើម្បីយកកន្លែងគួរសមនៅក្នុង Zone ប៉ុន្តែវាអត់មានកន្លែងគួរសមទេព្រោះថា Zone គឺទូចទៅទូចទៅព្រោះឲ្យធីមរបស់ពួកគាត់ព្យាយាមរកកន្លែងគួរសមយ៉ាងណាក៏នៅតែអាចប៉ះគ្នាដូចគ្នាប៉ុន្តែឃើញថាទីនេះវិញឡើងក៏រះយកតែម្ដងទៅលើឡារបស់ទីខ្មែរហាត់អូយ៉ាងម៉េចដែរបាទយ៉ាងម៉េចដែរទីខ្មែរហាត់គាត់អាចនៅពួនកន្លែងឡាចាស់របស់នឹងបានគ្នារបស់គាត់ចូលមកពេកក្រោយរះយកតែម្ដងជាមួយនឹង Victor បាទលៀបនេះគាត់ដាច់បានមួយទៅលើបាទ Snowman តែគ្នារបស់គាត់អាចជួយបានគ្នា KTM ស្មានគេបានតែបាច់ពីក្រោយគ្នារបស់គាត់ចូលទៀតតែប៉ុណ្ណោះបាទតែមិនដែរម្នាក់ទៀតគឺកំពុងតែពួននៅកន្លែងណាដែរជាមួយនឹងគ្នារបស់គាត់តែគាត់អាចចូលតែបាញ់សម្បត្តិធីម Rose បាទដែររទេដែលជិះក្រុមគាត់ទីទៀតលើមកមួយក្រុមទៀតផងដែរគាត់សតតែម្នាក់ឯងតែប៉ុណ្ណោះពីមុខក៏មានមនុស្សពីក្រោយក៏មានមនុស្សបាទតែគាត់អាចបាញ់តដៃបានដែរឬមួយក៏យ៉ាងណាសម្រាប់តែធីមខ្មែរហាត់មួយរូបចុងក្រោយគាត់ព្យាយាមមើលម៉ែបមុខក្រោយខ្លាំងមែនតើក៏ដូចជាមានការហៅម៉ែបគាត់ស៊ីគាត់តែម្ដងប៉ុន្តែគាត់ព្យាយាមអស់លទ្ធភាពហើយបាទអញ្ចឹងយើងចាំមើលថាគាត់អាចស្រែយ៉ាងណានៅក្នុងកន្លែងនេះបាទនៅពេលដែលការប៉ះគ្នាវិញធីម UP នៅក្រោមទៀតឯងបាទធីម UP កំពុងតែប៉ះជាមួយធីមអ្វីដែររះយកទៅដូចមើលសាឡាសិកធីម Astro អូមកក្រោមពីក្រោមតែអាតាវក៏ដូចគ្នាផងដែរអាតាវរត់កណ្ដាលវាបាទតែវិញគាត់ក៏ឃើញមុខគ្នាដូចគ្នាធីម Astro ក៏ជាមួយនឹង AM 94របស់ Monkey កំដាច់បានទៅលើប្រៃវេនផ្លောင်းនេះគ្នាប៉ុន្តែធីម UP គឺមិនទាន់បានបង់សមាជិកអស់ច្រើនដល់ហើយទេគាត់នៅតែអាចតដៃបានឬមួយក៏យ៉ាងណាបាទយើងចាំមើលការលេងរបស់ពួកគាត់ទាំងអស់គ្នាអាតាវលោតទៅទៅហើយជាមួយនឹងវីកទ័ររបស់គាត់បាញ់ទៅលើបាទទេបាទឡាយអិនមិនឲ្យអាតាវទីគាត់បានទៅទេល្អមែនទេបាទយើងចាំមើលថាធីម UP មានអ្នកអាចជួយគ្នារបស់គាត់ទេបានដែរទេបាទ Fly បាទទីកានរបស់គាត់មកបណ្ដាគេចូលឡានរបស់គាត់គាត់ជាបាញ់ទៅលើឡាននេះគេផងដែរ
បាទព្រះឡាមយកតែម្ដងស្មាជីម UP សោះតម្លាក់ឯងចុះក្រោយតែបំណោះគឺ Butterfly មួយឆ្នាំបែកគាត់របស់ស៊ីបាស្រូវមកទៅហើយបាទចូលរួមសាស្ត្រផងដែរសម្រាប់ Team UP ប៉ុន្តែនៅកន្លែងផ្សេងទៀតក៏មានការប៉ះគ្នាបាទក៏មាន Team NOI Camp ជាមួយនឹងស្រីរបស់គាត់ដែលគាត់ព្យាយាមឃើញម្នាក់ហើយចាប់លើឡានបាញ់យកតែម្ដងខំបាញ់មួយគ្រាប់ចុងក្រោយ Easy Kid សម្រាប់ East Back រីជស្នូពីក៏បានវិជ្ជាផងដែរសម្រាប់សមាជិក Team Rose អូបាទដាច់ Team Rose ទាំងអស់តែម្ដងអូបាទ Team Rose គឺនៅសល់ម្នាក់បាទយ៉ាងម៉េចដែរតើគាត់អាចជួយគ្នារបស់គាត់បានដែរឬទេចាចង់ឥឡូវនេះណាគឺធីមរបស់យើងគឺនៅសល់តែសមាជិកម្នាក់ទៀតទេបើមិនជាគាត់ដាច់មួយរូបនេះទេគឺគាត់នឹងដាច់អស់មួយធីមតាមមួយធីមតាមណាចាហើយគេមកយើងគឺមក20នាទីពួកធីមគឺនៅសល់តែ8ធីមទៀតទេពួក player របស់យើងគឺនៅសល់26នាក់ស្រួលរបស់យើងគឺលេខ4ទេប៉ុន្តែបន្តិចទៀតណាគឺនឹងចូលលេខ5ហើយអញ្ចឹងតម្រូវឲ្យ player ទាំងអស់គ្នាត្រូវចូលស្រួលទាំងអស់គ្នាព្រោះដោយសារតែស្រួលទី5ក៏ស្រួលទីឈាមខ្លាំងដែរចាបើមិនជាចូលស្រួលអត់តាន់ទេគឺគាត់នឹងកាត់ចូលនឹងកាត់ធៀបម្ដងតិចម្ដងតិចអាចនឹងពិបាកតិចបើសិនជាយើងជួបនឹងសត្រូវគាត់សត្រូវយើងទៀតអាហ្នឹងគឺកាន់តែពិបាកទប់ទៀតហើយចាហើយឥឡូវនេះណាតោះជារៀងនៅជិតៗគ្នាទេអាយប្រុសបាទពួកគាត់ចាប់ដាំលឺសំឡេងគ្នាធ្វើអីស្្វីបដាបដាហើយតែពួកគាត់អត់ទាន់ដឹងថាគួរតែតដៃយ៉ាងម៉េចនោះទេបាទហេហាក់ដូចជាឃើញគ្នាបន្តិចបន្តួចតែពួកគាត់រៀងនៅជិតៗគ្នាដែរចាឥឡូវធីមខែជាមួយនឹងធីមព្រេងគឺគាត់បានប៉ះគ្នាហើយបាទអូ5ជាមួយនឹងធីមខេតយ៉ាងម៉េចដែរនៅកន្លែងណាដូចគ្នាបាទខ្ញុំកំពុងតែព្យាយាមស្វិចមើលខ្លាំងមែនតើតែប្រកបប៉ះគ្នាពីចង្អាយពីចង្អាយនោះទេបាទមិញគាត់ហៅម៉ែគ្នាថាគេនៅជាំងនឹងអីចឹងប៉ុន្តែគាត់មិនដឹងថាគួរបាញ់បានឬក៏មិនបាននៅពេលដែលបាំងម៉ែអញ្ចឹងបាទអូខ្ញុំមិនដឹងស្វិចតែមើលកន្លែងណាពិសេសបាទអ្នកអស់គ្នាឃើញនឹងម៉ែបាទគឺធីមនៅជិតគ្នាបាទគឺពួកគាត់យានៅជៀកគ្នាខ្លាំងមែនតើបាទអូគ្នារបស់គាត់ហាក់ដូចជាចូលទៅជួបគេនៅខាងក្រោយហើយថាចូលបាញ់យកតែម្ដងល្អមែនទេលោកអើយអូដូដូតែគេទៅបងដែរយ៉ាងម៉េចដែរក៏ដូចជាបាទចតវិជ្ជៈបងហើយគៀទៅលើដូដូដែលជាសមាជិកធីម5ប៉ុន្តែគ្នារបស់គាត់គឺនៅតែអាចតដៃបានឬក៏យ៉ាងណាបាទគ្នារបស់គាត់នៅលើផ្ទះមួយក៏ព្យាយាមអាចមើលមែនហាក់ដូចជាសាមួយស្មៃឬក៏យ៉ាងម៉េចបាទរវាងធីម5ហើយនិងធីមខេតបាទគាត់ឃើញមែនគ្នាពីចង្អាយបដាបដានេះគៀបងដែរបាទអូបាទអូគាត់រះកំភ្លើងតែទូរបស់យើងគាំងបើតែឥឡូវគាត់ជាបាញ់គាត់បៃទូឡានតាមមួយសិនអាប់ទូគេបានល្អមែនទែនធីមខេតនៅតែអាចតដៃទៅលើធីមបាទអឺផ្លែមកណែរទេបាទក៏មានការប៉ះគ្នានៅកន្លែងផ្សេងទៀតផងដែរជម្រៀងធីម NOX Camp ជាមួយនឹងធីម Warrior ដែលជាធីមដែលឈ្នះហ្គេមទី1បាញ់មិញបាទចាឥឡូវគេសូមចូលរួមចំពោះចូលរួមសរសើរចំពោះខាងធីមខេតគឺគាត់បានចាក់ជិះពីការប្រកួតទី2ហើយចាបាទអូព្រះព្រីតែម្ដងយើងឃើញថាបាទក៏មាន7នោះដែរនៅធីម NOI Camp បានមួយខែផងដែរចាខ្ញុំមានអារម្មណ៍ថាខាងធីម NOI Camp ប៉ះគ្នាជាមួយនឹងច្រាកូនហើយដូចជាមានមួយធីមទៀតបាទកំពុងប៉ះគ្នា3ធីមហ៎ទៅគឺនៅខែជាបាញ់ពីឆ្ងាយបាទខ្ញុំអត់សំទោសផងដែរដែលយើងស្វិចអត់ចំអ្នកដែលបាញ់គ្នាអ្នកនរគ្នាចាបាទចឹងសូមទួយមែនតើដូចតែអ្នកនរគ្នាបានឃើញចឹងពួកគាត់កាន់តែគៀកគ្នាខ្លាំងមែនតើបាទឃើញម៉ែគ្នាបដាបដារះយករះយកតែម្ដងបាទមានតែបាញ់ពីខាងក្រោមមានតែបាញ់ពីខាងលើផងដែរគេនៅមកស្រួលទៀតបាទក៏ដូចជាមានអ្នកបាញ់កំណត់ទីឡានចូលកឹកយកតែម្ដងល្អមែនទេបាទបាទរះអូកឹកយកទៅតាឡានកឹកមួយអស់បាញ់ជាមួយនឹងវិញទៅ Easy Kill អូតែបាទទីអាស្ត្រូដល់ទៅ2មកទៅហើយការហោះបាញ់បាទល្អមែនទេតែគាត់នៅសោះទៅត្រូវនៅកន្លែងណាទៀតក៏កំពុងព្យាយាមមើលបាទសងខាងផងដែរជាមួយនឹងការលេងបើកឡានចូលបើកមុខកបាញ់វិញរបស់គាត់គឺល្អមែនទេចាបាទមើលក្នុង map គឺគេនៅជិតគាត់ទេប៉ុន្តែគាត់មើលមិនទាន់ឃើញបាទយ៉ាងណាវិញពួកគាត់កំពុងតែព្យាយាមបាទ search ពីទីតាំងគ្នាល្អមែនតើបាទចាឥឡូវនេះដែរគឺបាទពួកគាត់ជិតទៅទេព្រោះដោយសារតែស្រួលមកយើងគឺលេខ6ហី
បាទចាជីសូនដែលអាយថាបាទតិចនិចបានល្អមែនតើទីតៃបាទមើលតិចនិចរបស់គាត់បាទចាចាហើយឥឡូវ play យកមកយើងខាងធីមអាសូជាមួយនឹងវើនេះគឺគាត់ស្មានប៉ះគ្នាឥឡូវគឺខាងធីមអាសូគឺគាត់ស្មានតែស្មានចិត្តវិរោគហីញ៉ាំគ្រូការមួយបាទចឹងក៏អាចនៅមានការប៉ះគ្នានៅកន្លែងចិត្តចិត្តនឹងនេះគ្នាយើទៅខ្ញុំមិនដឹងស្វិចពីណាតណីទេអ្នកនរគ្នាព្រោះថានៅចិត្តចិត្តគ្នាខ្លាំងមែនតើអ្នកដែលសំម្នាក់ម្នាក់ឯងគឺគាត់មានចិត្តសាសលេងធ្មេចលួចមាត់ក្នុងហ្គេមមួយនេះឲ្យតតែបានបាទចឹងយើងមិនទាន់ដឹងថាធីមណានឹងឈ្នះណាបាទអ្នកនរគ្នាឃើញហើយតែគាត់កំពុងធ្វើអីដែរបាទអូអូស្គប់គុណបីជាមួយនឹងសាសលេងហើយជាមួយនឹងកំភ្លើង AN តែឲ្យចំពោះអីធីមរបស់គាត់រៀងតិចតួចទេហើយបន្តែសំខាន់គឺគាត់អត់ខ្វល់សំខាន់គឺកប់កើបនៅក្រៅសូនចាបាទចឹងតិចតិចលេងបើពួកគាត់មានច្រើនច្រើនណាពិសេសតែពួកគាត់អត់ងាយប៉ះគ្នាបាទពួកគាត់មានយុទ្ធសាស្ត្រលេងពេលខ្លះគាត់ពួនបាញ់ឬក៏គាត់មានយុទ្ធសាស្ត្រចាំកើបចាំអីចឹងណាប៉ុន្តែពួកគាត់នៅខៀនគ្នាខ្លាំងមែនតើបាទតែធីមនីមួយនីមួយធីមដែលសមសមាជិក4នាក់មានតិចមែនតើភាគច្រើនគាត់សមម្នាក់2នាក់នៅក្នុងហ្គេមនេះតែប៉ុណ្ណោះអញ្ចឹងគឺហើយហ្គេមនេះបើសិនអាយមិនថាគឺធីមដែលគាត់នៅសមសមាជិកច្រើនជាងគេអាចនឹងមានពីច្រើនជាងឥឡូវខាងធីមវើជាមួយនឹងខាងធីមមីសក៏កំពុងតែប៉ះគ្នាខាងធីមមីសក៏បានដកស្មារតីអមីរុកអីធៀបបាត់ទៅហើយខាងធីមមីសក៏បានដកស្មារតីអមីរុកបាត់ទៅហើយចាបាទជាមួយនឹង AKM បាញ់ពីចម្ងាយរបស់គាត់ប៉ុន្តែកន្លែងផ្សេងទៀតក៏អាចនឹងមានការប៉ះគ្នាដូចគ្នាអូបាទឃើញថា7តៃធីមបានឲ្យខែបានវិជាទៀតទៅលើរ៉ាប៊រីយ៉ាងមិនដែរម្នាក់ជួយទៅលើរ៉ាប៊រីដែរទេបាទប៉ះគ្នានៅខាងមុខដែលមានអាកើពីខាងក្រោយដូចគ្នានិយាយទៅពួកគាត់អត់បាទអត់បាទមានអ្នកបាញ់គាត់មកលើពីក្រោយគ្នាបាទដល់ចូលនេះពីក្រោយសមាជិកធីម5សារតែម្នាក់ឯងចុះក្រោយតែប៉ុណ្ណោះក៏មានគេបាញ់គាត់នេះគ្នាផងដែរគឺ B បាទយ៉ាងណាវិញនៅខាងក្នុងសូននោះគឺប៉ះគ្នាខ្លាំងមែនតើតែធីមដែលមានប្រតិសិទ្ធល្អជាងគេគឺជាធីម Warrior នៅខាងក្នុងសូនយកតែប៉ុណ្ណោះបាទ7បាទចូល7យ៉ាងមិនដែរឡើងឡានទៅហើយបាទចាំមើលថាគាត់អាចធ្វើអ្វីបាននៅក្នុងការបាទប៉ះគ្នាមួយនេះបាទចូលទៅហើយបាទយកឡានបាំងឲ្យគ្នារបស់គាត់ជាម្ដងអសន្តិសុខនៅពេលដែរទៅទៅគឺគាត់មួយជុំតែម្ដងបាទតែគាត់មិនទាន់ដឹងថាធ្វើអីទុកអីទេតើមានការប៉ះគ្នានៅជុំវិញនឹងតែម្ដងគាត់ជាផ្អើលបាញ់តោះដៃវិញមកគ្រាប់ផងដែរបាទគឺបាទគាត់បាញ់ទៅគ្រាប់ផងចូលទៀតបាទបាទគឺអូបាញ់ពីគាត់កំតែម្ដងបាទមួយមីតែគាត់ជាបាត់ទៅឲ្យបាទឥឡូវនេះគឺសមួយទូនឹង2រវាងក្រុម5បាទជាមួយនឹងក្រុមលេខ12នេះបាទគឺជាក្រុមមីស្ទ័រមួយទូនឹង2តើគាត់អាចធ្វើបានដែរឬទេយ៉ាងមិនដែរឥឡូវនេះបាទហ្វេនធីម5សូមសម្លេងអូធីម5មួយមកចាហើយមីស្ទ័រមួយផងបាទមួយទូនឹង2 B 312បានដែរទេហើយមកជាមួយនឹងវិចទ័ររបស់គាត់ប៉ុន្តែគាត់ព្រៀមបាទលេងក្លៀនបាទប៉ុន្តែបាទទីប្រព័ន្ធ iPhone បាញ់ផ្ដាច់គាត់មកតែហើយបាទ